គុណភាពនៃសង្គមជាតិមួយគឺវាអាស្រ័យលើគុណភាពពលរដ្ឋក្នុងសង្គមជាតិនោះហើយពលរដ្ឋមានគុណភាពក៏វាអាស្រ័យទៅលើគុណភាពនៃការអប់រំនិងគុណភាពអ្នកអប់រំ Rotha leadership សិក្សា ស្រាវជ្រាវ និងបង្កើត ភាព ជា អ្នក ដឹកនាំ ពីមួយចំនួនទៅមួយចំនួនធនធានមនុស្សពិតជាមានសារៈសំខាន់ណាស់សម្រាប់សង្គមជាតិមួយសង្គមជាតិមួយមិនអាចខ្វះធនធានមនុស្សបាននោះទេចំណែកធនធានមនុស្សនោះទៀតសោតពិតជាត្រូវការគុណភាពសមត្ថភាពដើម្បីកសាងសង្គមជាតិនោះឲ្យមានភាពរីកចម្រើននិងមានភាពរឹងមាំគុណភាពនៃសង្គមជាតិមួយគឺវាអាស្រ័យលើគុណភាពពលរដ្ឋក្នុងសង្គមជាតិនោះហើយពលរដ្ឋមានគុណភាពក៏វាអាស្រ័យទៅលើគុណភាពនៃការអប់រំនិងគុណភាពអ្នកអប់រំប៉ុន្តែ តាមសញ្ញាយោខាងលើនេះឬគល់ដ៏សំខាន់ធនធានមនុស្សដែលកើតមកពិតជាត្រូវការអប់រំជាចាំបាច់ដើម្បីឲ្យធនធានមនុស្សទាំងអស់នោះទទួលបានសមត្ថភាពគុណភាពនៃសម្បត្តិមូលដ្ឋានទាំងចំណេះដឹងបំណិននិងអរិយាប័ត្រលទ្ធភាពឆ្លើយតបតាមតម្រូវការមានសមត្ថភាពអាចសម្របសម្រួលតាមបរិបទឆន្ទៈការស្រឡាញ់ការគោរពនិងមានភាពមានវិន័យខ្ពស់ប៉ុន្តែបើយើងឲ្យស៊ីជម្រៅនោះគឺថាដើម្បីទទួលបានលទ្ធផលនេះ ពិតណាស់គ្រូត្រូវដើរតួនាទីយ៉ាងចាំបាច់សម្រាប់ផ្ដល់ទស្សនៈនៃការអប់រំដល់ធនធានទាំងអស់នោះដើម្បីផលិតពួកគេឲ្យទៅជាធនធានមានគុណភាពឬមូលធនមនុស្សដែលមានផលិតភាពឧត្តមភាពឆន្ទៈខ្ពស់មានស្មារតីអភិវឌ្ឍមានចិត្តប្រុងប្រយ័ត្នធម៌និងមានគតិបណ្ឌិតភាពជាអ្នកដឹកនាំសម្រាប់សង្គមជាតិវាមិនអាចទៅរួចនោះទេគុណភាពធនធានមនុស្សក៏កើតមានដល់សម្បូរក្នុងសង្គមជាតិមួយ ដោយខ្វះគុណភាពសមត្ថភាពអិសរិយភាពមនសិការនិងឧត្តមគតិរបស់អ្នកអរំគឺគ្រូហើយការអប់រំធនធានមនុស្សនេះមិនមែនប្រើរយៈពេលខ្លីនោះទេវាត្រូវការប្រើពេលវេលានៃការលំហដល់វែងសម្រាប់ផ្លែការក្នុងសង្គមជាតិអង្គសិក្ខាសាលាទាំងមូលជាទីស្រឡាញ់ពិតណាស់បច្ចុប្បន្នហើយនឹងតរអនាគតការឆ្លាក់ធនធានទាំងអស់នេះឲ្យទៅជារូបសំណាកដ៏មានតម្លៃមានគុណភាពវាគឺជារឿងមួយដ៏លំបាក ដែលតម្រូវឲ្យពួកយើងក្នុងនាមជាអ្នកអប់រំត្រូវបំពេញបេសកកម្មដ៏មុតមមមិនអាចខ្វះបានដូច្នេះធនធានទាំងអស់នោះមិនអាចខ្វះពួកយើងបាននោះឡើយវាជាច្បាប់ធម្មជាតិបច្ចុប្បន្នយើងឃើញថាប្រទេសកម្ពុជាយើងជាពិសេសវិស័យអប់រំបានខិតខំយ៉ាងខ្លាំងទៅលើការអភិវឌ្ឍធាតសំខាន់ៗ 4 ដែលជាធាតស្នូលសម្រាប់វិស័យអប់រំ1ក្រសួងអប់រំមានចក្ខុវិស័យនិងប្រព័ន្ធអប់រំច្បាស់លាស់គឺការដឹកនាំ 2 ធនធានបម្រើដូចជាសាលារៀនកម្ពុជាសម្ភារៈមួយចំនួនដែលបម្រើឲ្យការបង្រៀនឲ្យមានគុណភាពអប់រំ 3 គ្រូបង្រៀនកម្ពុជា 4 សិស្សកម្ពុជាធានទាំង 4 នេះគឺត្រូវធានាគុណភាពនិងគុណភាពហើយជាពិសេសចំណុចធានទី 1 ធានទី 2 និងធានទី 3 ត្រូវបម្រើឲ្យដល់ធានទី 4 គឺសិស្សកម្ពុជាពីបឋមសិក្សាទៅមធ្យមសិក្សានិងឧត្តមសិក្សាត្រូវតែមានគុណភាព ទាំងវិជាសម្បទាចំណេះដឹងបំណិនសម្បទាចំណាញចរិយាសម្បទាចរិតនិងបេះដូងបរិសុទ្ធហើយចំណុចចុងក្រោយគឺសុខភាពជាមូលដ្ឋានគ្រឹះប្រកបដោយលក្ខណៈវិជាសាស្ត្រនិងសិលធម៌ដែលជាក្របខណ្ឌបណ្ដុះបណ្ដាលមុនឆ្នាំ2030និងជាចក្ខុវិស័យរួមមួយសម្រាប់ទិសដៅរបស់ក្រសួងអប់រំយុវជននិងកីឡាមុនឆ្នាំ2050កម្ពុជារំពឹងក្តាប់យកឲ្យបានមោទនភាពជាតិ ប្រជាធិបតេយ្យដែលមានឯករាជ្យអធិបតេយ្យបូរណភាពពេញលេញហើយនឹងកសាងរបៀបស្មារតីភាពស្មារតីលើឆាកអន្តរជាតិជាសាសនានុមត្តគ្រូដើម្បីមានសមត្ថភាពយ៉ាងជំនាញទៅនឹងរឹងបែបសតវត្សទី21សម្រាប់ផលិតធនធានមនុស្សឲ្យមានគុណភាពសមត្ថភាពនោះមានតែការចូលរួមជាមួយវិស័យប្រមដោយការខិតខំប្រឹងប្រែងបំពេញការងារការទទួលខុសត្រូវការដោះស្រាយបញ្ហាដែលមាននៅក្នុងស្ថាប័នការងាររបស់ខ្លួនប្រកបដោយការខិតខំប្រឹងប្រែង ប្រកបដោយទស្សនវិស័យយុទ្ធសាស្ត្រចិត្តសាស្ត្រស្របតាមទិសដៅផែនការរហូតទទួលមានការទទួលស្គាល់ពីក្រសួងស្ថាប័នចក្ខុវិស័យរបស់ក្រសួងអប់រំដែលបានដាក់ចេញវាពិតជាធៀបសំខាន់នៃចលករយ៉ាងសំខាន់សម្រាប់គោលដៅជាតិអប់កម្ពុជាយើងនិងជាឧត្តមភាពប្រៀបធៀបមួយសម្រាប់ជាតិនិងឆាកអន្តរជាតិក្នុងតំបន់ដែលមានវិស័យអប់រំខ្ពស់ជាងយើង ប្រព័ន្ធអប់រំកម្ពុជាដើរតួនាទីសំខាន់ណាស់ដើម្បីសម្រេចគោលបំណងអប់រំជាតិគឺបណ្ដុះមនសិការស្នេហាជាតិការទទួលខុសត្រូវការស្មោះត្រង់មោទនភាពសម្រាប់ខ្លួនឯងនិងឲ្យតម្លៃសម្រាប់សេចក្តីថ្លៃថ្នូរនៃជាតិដទៃដើម្បីឲ្យមានស្មារតីទទួលរួមគុណតម្លៃបំណងប្រាថ្នារួម
និងគោលបំណងបង្កើតបានជាសាមគ្គីនិងអត្តសញ្ញាណជាតិដើម្បីឲ្យមានស្មារតីទទួលខុសត្រូវរួមក្នុងការវត្តគ្រប់ជ្រុងជ្រោយដល់អ្នកសិក្សាដើម្បីទទួលបានតុល្យភាពនៃកាយសម្បទាបញ្ញាអារម្មណ៍សោភ័ណភាពនិងស្មារតីទុនធានមនុស្សឲ្យទទួលបានចំណេះដឹងទាំងបំដឹងសមត្ថភាពក្នុងសង្គមពុទ្ធិសេដ្ឋកិច្ចពុទ្ធិប្រកបដោយពិបត្តិភាពនឹងចំណុចចុងក្រោយធ្វើឲ្យមានការសិក្សាពេញមួយជីវិតមុននឹងពួកយើងចាក់ចេញពីផែនដីនេះដើម្បីបន្សល់ស្នាដៃសម្រាប់អ្នកជំនាន់ក្រោយដែលជាស្នាដៃដែលមិនចេះស្លាប់និងបង្ហាញពីវីរភាពនៃគំរូសម្រាប់អ្នកជំនាន់ក្រោយដើម្បីទទួលបានសម្រាប់នៃចក្ខុវិស័យនេះយុទ្ធសាស្ត្រដ៏មុតមាំត្រូវធានាឲ្យមានគុណភាពប្រកបដោយសមត្ថភាពបរិញ្ញាបត្រនិងលើកកម្ពស់ឱកាសក្នុងការសិក្សាពេញមួយជីវិតសម្រាប់ទាំងអស់គ្នាយ៉ាងសកម្មដ៏ពិសិដ្ឋនៃប្រតិទិននេះហើយដែលពួកយើងរួមគិតថាពួកយើងត្រូវតែចូលរួមជាមួយវិស័យអភិបនៃការអប់រំនេះដើម្បីអភិវឌ្ឍកម្លាំងអាជីពប្រកបដោយសមត្ថភាពខ្ពស់ភាពច្នៃប្រឌិតការបង្កើតថ្មីដើម្បីឲ្យភាពជាគំរូដល់ប្រសាទដល់អ្នកអប់រំដទៃទៀតហើយនឹងទទួលបានសមត្ថភាពកាន់តែខ្ពស់អង្គសិក្ខាសាលាទាំងមូលយើងគ្រប់គ្នាដឹងហើយថាជំនាញនិងអរិយាប័ត្រវាពិតជាមានសារៈសំខាន់ណាស់ដែលក្នុងនាមជើងជាអ្នកអប់រំជាអ្នកបណ្ដុះធនធានមនុស្សសម្រាប់សង្គមពីមួយចំនួនទៅមួយចំនួនក្នុងពិភពលោកផ្លាស់ប្ដូររាល់វិនាទីហើយដើម្បីទទួលបានគុណភាពបង្រៀនអ្នកអប់រំត្រូវការពិសេសលើជំនាញរឹងនិងជំនាញទន់ទាំងអស់គ្នាដើម្បីបង្កើននិងបង្កើតភាពច្នៃប្រឌិតយុទ្ធសាស្ត្រចិត្តសាស្ត្រនិងទ្រឹស្ដីបញ្ហានៃការអភិវឌ្ឍមនុស្សក្នុងគោលបំណងបណ្ដុះធនធានមនុស្សឲ្យមានសមត្ថភាពខ្ពស់ឆន្ទៈមោះមុតការប្រាជ្ញាចិត្តខ្ពស់ចេះបង្កើតឱកាសដោយខ្លួនឯងនឹងការចូលរួមក្នុងសង្គមគ្រប់សកម្មភាពដើម្បីតាមតាមសតវត្សទី21នេះវាជារឿងពិសេសសារៈសំខាន់ដែលជាគុណវិស័យស្នូលនៃវិស័យបរំនិងជាគេមរតកមនុស្សរស់របស់ជាតិឧត្តមគតិទស្សនវិជ្ជាបរំមានទាំងអត្ថរូបទាំងអត្ថន័យនិងអត្ថរសដ៏ពិសិដ្ឋសម្រាប់ការកសាងមូលធនមនុស្សបើយើងកំណត់ត្រាតាមការសិក្សាអំពីការបរំជាពិសេសគ្រូដែលមាននៅក្នុងប្រទេសមួយចំនួននៅក្នុងពិភពលោកវិស័យអប់រំជាធាតុស្នូលដែលធ្វើឲ្យសង្គមជាតិមានការរីកចម្រើនដែលជាហេតុដល់មានការយកចិត្តទុកដាក់និងដឹកនាំការកិច្ចការងារនេះយ៉ាងច្បាស់លាស់ប្រកបដោយទស្សនវិស័យបំផុតជាក់ស្ដែងតាមការស្រាវជ្រាវរបាយការណ៍ Human Capital Report ក្នុងឆ្នាំ2017ការបណ្ដុះបណ្ដាលធនធានមនុស្សតាមវិស័យអប់រំនិងជំនាញក្នុងចំណោមបណ្ដាប្រទេស130នៅក្នុងពិភពលោកក្នុងនោះប្រទេសដែលមានគុណភាពល្អគឺមានច្រើនកត្តាដែលនាំឲ្យមានតែចំណុចដែលមិនអាចខ្វះបានក្នុងចំណោមចំណុចជាច្រើនសមត្ថភាពគឺសតវត្សទី21គឺអ្នកអប់រំគឺគ្រូដែលត្រូវការមានសមត្ថភាពពិសេសក្នុងការចូលរួមកសាងធនធានទាំងអស់នេះតួយ៉ាងមានដូចជាប្រទេសអូទ្រីសស្លូវេនីស៊ុយអែតអាល្លឺម៉ង់នូវែលសេឡង់ដាណាម៉ាកសហរដ្ឋអាមេរិកស្វីសហ្វាំងឡង់និងប្រទេសន័រវេសក្នុងនោះក៏មានប្រទេសអាស៊ីចំនួន3ផងដែរដែលមានដូចជាប្រទេសសិង្ហបុរីជប៉ុននិងប្រទេសអ៊ីស្រាអែលយើងឃើញថាគុណភាពនៃការប្រមពិតវាពិតជាកើតចេញពីគុណភាពជាច្រើនកត្តារួមប៉ុន្តែក្នុងចំណោមនោះគុណភាពគ្រូពិតជាមានមូលដ្ឋានគ្រឹះចាំបាច់ដែលមិនអាចខ្វះបានហេតុផលទាំងអស់នេះហើយដែលធ្វើឲ្យពួកយើងបានសហការគ្នាពិភាក្សាគ្នារួមគិតថាសមត្ថភាពគ្រូត្រូវតែអភិវឌ្ឍកាន់តែខ្ពស់ប្រកបដោយគុណភាពនិងប្រសិទ្ធភាពដើម្បីរួមចំណែកបេសកកម្មរបស់ក្រសួងអប់រំយុវជននិងកីឡាការធ្វើសកម្មភាពកន្លងមករបស់សមាជិកយើងបានចូលរួមចំណែកផ្ដល់ចំណេះដឹងដល់សិស្សយុវជននិងគ្រូផងដែរដោយឃើញបេសកកម្មរបស់ពិសិដ្ឋក្នុងការចូលរួមចំណែកអភិវឌ្ឍសមត្ថភាពភាពជាអ្នកដឹកនាំមជ្ឈមណ្ឌលរដ្ឋា Leading គឺលោកគ្រូហៅច័ន្ទរដ្ឋាដែលមានចក្ខុវិស័យដ៏ច្បាស់លាស់ក្នុងការចូលរួមកសាងភាពជាអ្នកណែនាំដល់ប្រជាពលរដ្ឋកម្ពុជាយើងក៏បានធ្វើការពិភាក្សាគ្នាដោយសម្រេចថាខេត្តតាកែវនិងជាខេត្តដំបូងនិងជាគំរូត្រូវតែមានសមត្ថភាពភាពជាអ្នកដឹកនាំឲ្យកាន់តែច្រើនហើយផ្ដើមដំបូងនោះគឺគ្រូដូចជាពួកយើងទាំងអស់គ្នាពួកយើងមានទស្សនវិស័យរួមមួយថាឆាកជីវិតមនុស្សយើងខ្លីណាស់បើប្រៀបធៀបទៅនឹងអាយុកាលនៃផែនដីនៃការលំហក្នុងធម្មជាតិនេះការអភិវឌ្ឍធនធានមនុស្សពិតជាចាំបាច់ដើម្បីកសាងមនុស្សពីមួយជំនាន់ទៅមួយចំនួនឲ្យមានសមត្ថភាពពិតណាស់ត្រូវការអភិវឌ្ឍសមត្ថភាពពួកយើងគ្រប់រូបក្នុងសង្គមជាតិរបស់ពួកយើងទាំងមូលអង្គសិក្ខាសាលាជាទីគោរពយើងទាំងអស់គ្នាដឹងហើយថាដើម្បីទទួលបានធនធានមនុស្ស
មូលធនមនុស្សសម្រាប់សង្គមជាតិយើងពិតប្រាកដលុះត្រាណាតែពួកយើងបង្កើនសមត្ថភាពរបស់យើងឲ្យកាន់តែខ្លាំងហើយយើងត្រូវតែមានឆន្ទៈដែលជាឧត្តមគតិដ៏ប្រសើរការប្រាជ្ញាចិត្តខ្ពស់ការបង្កើតឱកាសខ្លួនយើងគ្រប់កលៈទេសៈជាការចូលរួមជួយជាការចូលរួមជាមួយនឹងចក្ខុវិស័យរួមប្រកបដោយវិបុលភាពលោកគ្រូអ្នកគ្រូមានទស្សនៈវិស័យយ៉ាងណាដែរចំពោះតើអ្វីជាភាពជាអ្នកដឹកនាំតើអ្វីជាភាពនៃឪពុកម្ដាយរបស់គ្រូបង្រៀនតើអ្វីជាភាពដឹកនាំរបស់គ្រូបង្រៀនតើអ្វីជាភាពអស្ចារ្យរបស់គ្រូបង្រៀនហើយថាតើខ្លឹមសារនេះវាមានអត្ថន័យយ៉ាងណានៅថ្ងៃនេះគឺជាថ្ងៃសុក្រទី28ខែកុម្ភៈឆ្នាំ2020ចាប់ពីម៉ោង7ព្រឹកដល់ម៉ោង 5:30 នាទីល្ងាចពួកយើងគិតថាជាថ្ងៃដ៏ល្អនិងអស្ចារ្យមួយដែលអង្គសិក្ខាសាលានិយាយពីគ្រូគឺជាអ្នកដឹកនាំសម្រាប់គ្រូបង្រៀនជាលើកទី2សម្រាប់ខេត្តតាកែវដែលលើកទី1បានប្រព្រឹត្តទៅនៅថ្ងៃទី9ខែ9ឆ្នាំ2019ពួកយើងគិតថាការបង្កើតសិក្ខាសាលាមួយនេះឡើងពិតជាមានសារៈសំខាន់ណាស់សម្រាប់ដល់លោកគ្រូអ្នកគ្រូដោយចាប់ផ្ដើមពីពេលវេលានេះក្រោមប្រធានបទគ្រឹះគ្រូគឺជាអ្នកដឹកនាំដើម្បីឲ្យស៊ីជម្រៅនៃខ្លឹមសារចរិតលក្ខណៈអ្នកដឹកនាំជាពិសេសគ្រូគឺជាអ្នកដឹកនាំគ្រូគឺជាឪពុកម្ដាយនៃមនុស្សជាតិគ្រូអស្ចារ្យមនុស្សជាតិអស្ចារ្យនោះមានតែការចូលរួមពាក្យនេះស្ដាប់នៅកតិបណ្ឌិតភាពជាអ្នកដឹកនាំនិងឧត្តមគុណវុឌ្ឍិនៃគ្រូដើម្បីពង្រីកនិងបង្កើននៅទស្សនៈវិស័យល្អល្អក្នុងការដឹកនាំធនធានមនុស្សនៅក្នុងសម័យកាលរបស់ពួកយើងនិងចំនួនក្រោយដែលជាកងនៃប្រវត្តិសាស្ត្ររបស់មនុស្សជាតិយើងគណៈអធិបតីវេកមិនលោកគ្រូអ្នកគ្រូជាទីគោរពយើងទាំងអស់គ្នាដឹងហើយថាទស្សនៈវិស័យរួមមួយនេះនៅខណៈនេះនិងនឹងទៅពេលអនាគតវានឹងចាប់ផ្ដើមមួយថ្មីសម្រាប់បង្កើតវប្បធម៌ដល់គ្រូបង្រៀនជាពិសេសគ្រូគឺជាអ្នកដឹកនាំដើម្បីឲ្យคล้ายទៅជាវប្បធម៌ល្អដល់ផ្នែកគំនិតគ្រូបង្រៀនក្នុងចំនួននេះនិងចំនួនក្រោយដើម្បីជាគោលបំណងចុងក្រោយរបស់ជាតិលោកគ្រូអ្នកគ្រូជាទីគោរពអនាគតកម្ពុជាវាអាស្រ័យទៅលើអនាគតរបស់សិស្សកម្ពុជាហើយខ្ញុំយល់ថាអ្វីដែលយើងបានធ្វើនេះវានឹងជាគំរូដល់អ្នកចំនួនក្រោយហើយវាគឺជាវរៈគំរូក្នុងប្រកងនៃប្រវត្តិសាស្ត្រមួយនេះមុនពួកយើងទាំងអស់គ្នាចាក់ចេញពីផែនដីនៃមនុស្សជាតិនេះជាចុងបញ្ចប់ពួកយើងរួមត្រូវយល់រួមថាអនាគតនៃធនធានរបស់សង្គមជាតិគឺវាកើតចេញពីឧត្តមគតិអ្នកអប់រំដោយពួកយើងដែលពួកយើងត្រូវតែមានសមត្ថភាពខ្ពស់ពីបច្ចុប្បន្ននេះនិងពេលនេះហើយពួកយើងក៏សង្ឃឹមថាគតិបណ្ឌិតគ្រូគូជាអ្នកដឹកនាំដែលលោកគ្រូអ្នកគ្រូទទួលបានថ្ងៃនេះក៏អាចយកទៅចែករំលែកផ្ដល់ឲ្យស្ថាប័នការងារសិស្សយុវជនគ្រូនិងមនុស្សនៅជុំវិញខ្លួនដើម្បីពង្រីកឧត្តមនៃគតិនិទស្សនៈនិងគតិបណ្ឌិតនេះឲ្យកាន់តែអស្ចារ្យក្នុងគោលបំណងចូលរួមកសាងពលរដ្ឋយើងឲ្យមានភាពជាអ្នកដឹកនាំសាក់ស្រមៃមើលថាបើប្រទេសកម្ពុជាយើងមានគ្រូគឺជាអ្នកដឹកនាំគ្រប់រូបមានពលរដ្ឋមានភាពជាអ្នកដឹកនាំគ្រប់រូបតើកម្ពុជាយើងអស្ចារ្យប៉ុណ្ណាហើយក៏មិនភ្លេចផងដែរក៏សូមសម្ដែងនូវទឹកចិត្តដ៏គួរឲ្យគោរពនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះអាយដមមសំជាសមាជិកក្រុមប្រឹក្សាជាតិភាសាខ្មែរនិងជាអ្នកគតការឡាយអគ្គបញ្ជាការដ្ឋានដែលបានផ្ដួចផ្ដើមគំនិតក្នុងការរៀបចំបង្កើតកម្មវិធីគ្រូគឺជាអ្នកដឹកនាំនេះឡើងជាលើកទី2ទៅដល់លោកគ្រូអ្នកគ្រូស្រុកត្រាំងដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ